នគរបាលពន្លត់អគីភ័យឲ្យម្ចាស់ករណីFacebook ចំនួន2ចូលខ្លួនបំភ្លឺជាបន្ទាន់ក្រោយនិយាយប៉ះពាល់កិត្តិយសកងកម្លាំងពន្លត់អគីភ័យការិយាល័យនគរបាលបង្ការពន្លត់អគីភ័យនិងសង្គ្រោះឲ្យម្ចាស់ករណីFacebook ចំនួន2ចូលខ្លួនបំភ្លឺជាបន្ទាន់ក្រោយនិយាយធ្វើឲ្យប៉ះពាល់កិត្តិយសកងកម្លាំងពន្លត់អគីភ័យ នគរបាលបានបញ្ជាក់ថាករណីអគីភ័យនៅតាមបណ្ដោយផ្លូវរថភ្លើងក្នុងសង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញនាថ្ងៃទី10ខែធ្នូឆ្នាំ2021ការិយាល័យនគរបាលបង្ការពន្លត់អគីភ័យបំភ្លឺនិងបដិសេធចំពោះFacebook បងសាមាតខេអេចដែលបានសរសេរថារោងចាំបន្តិចទៅបងប្អូនឡានទឹកកំពុងតថ្លៃគ្នាជិតត្រូវហើយលើការផ្សាយផ្ទាល់របស់សារព័ត៌មានក្នុងស្រុកករណីអគីភ័យនៅតាមបណ្ដោយផ្លូវរថភ្លើងក្នុងសង្កាត់ស្រះចកខណ្ឌដូ